អរគុណច្រើនអរគុណហើយបទចម្រៀងនេះជាបទចុងក្រោយរបស់នាងខ្ញុំផងដែរសូមផ្ញើជូនដល់ចាពុកម៉ែបងប្អូនទាំងអស់និងមិត្តយុវវ័យទាំងអស់តាមដានទស្សនានិតិតតក៏ដូចជាតាមកិច្ចហានផងដែរអរគុណច្រើនជូនពរឲ្យសំណាងល្អសុខភាពល្អទាំងអស់គ្នាត្រឡប់ទៅកិច្ចហានសូមឲ្យសុខសុវត្ថិភាពទាំងអស់គ្នាផងដែរអរគុណច្រើនបាទសូមថ្លែងអរគុណសម្រាប់វត្តមានបកញ្ញាសុគន្ធនីសាកម្មវិធីរបស់យើងនៅពេលនេះសូមអនុញ្ញាតសម្រាប់បន្តិ